cây. Địch mình ta đứng trên tư cầm. បាកាស៊ូការីមានជាស្ករ 100% ដែលអ្នកជំនាញចំណូលផ្អែមក៏អាចពេញកម្លាំងបានអូយមើលចាស់ម្ចាស់ក្សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបាត់ទេម្ចាស់ក្សត្រីចាំមានសក្តិសក្តិម្ចាស់ក្សត្រីប្រើគ្រីមឌីអកុំមកភីខ្លាំងម្ល៉េះស្រាប់តែចេញមកអញ្ចឹងរឿងអីមិនអោយភ័យនេះគុនឈោះធម្មតាតាដោយសារតែអរម្មម្នាក់ក្នុងខ្លួនទើបគុនតកូនហៅមកមកភីដល់ម្ល៉េះទៅហើយតាំមកឆ្លាញ់ប៉ាអត់ហេតុអីក៏កូនសួរមកអញ្ចឹងបានជាកូនឆ្ងល់ដោយសារតែម៉ាក់ម្នាក់បើកឡានទៅណាតែម្នាក់ឯងនោះទេក៏ប៉ុន្តែពេលនេះមិនក៏ម៉ាក់បើកឡានតែម្នាក់ឯងបែបនេះហើយម៉ាក់បើកទៅណាគឺណែមកទៅក្រុមហ៊ុនឬក៏មកទៅដើរលេងអត់ទេគឺមកទៅដើរលេងដោយសារមករយៈនេះមកមិនសូវសប្បាយចិត្តគ្រាន់តែចង់ចេញទៅក្រៅលំហែចិត្តបន្តិចហ្នឹងណាមកសូវសប្បាយចិត្តទេអត់សូវសប្បាយចិត្តពីរឿងអីទេគឺរឿងកូនហ្នឹងណាមករយៈនេះកូនចេះតែមានបញ្ហាជាប់ជានិច្ចព្រោះតែរឿងស្នេហាណាមួយប៉ាឯងក៏មិនសូវស្រួលខ្លួននេះឯងហ្នឹងគួរតែឈប់បង្ករឿងហើយម៉ាក់បាក់ភ្នែកឡើងពេលណាក៏ឃើញតែបញ្ហាដែរម៉ាក់ហត់ណាស់ម៉ាក់ចង់ទៅសម្រាកតាម៉ាក់មានផែនការអីទេនេះគឺម៉ាក់ក្បត់នឹងតាមិនតាមណាទេបាក់ក្បត់ទូទៅខ្លួនឲ្យល្អជាងនេះម្យ៉ាងទៀតម៉ាក់ក្បត់គឺសង្ស័យខ្លាំងណាស់Hira. Bong. មកនៅទីនេះធ្វើអី?
នមកអង្គុយលេងព្រោះឯងអត់សុខពេកចុះមកអត់សុខមិនក៏មិនហាជប៉ុននោះមិនដាលេងទេមិនក៏បងនឹកនេះដល់គេទៀតបើបងនឹកគិតបែបនេះហ៎បងនៅឡើយនឹងខ្ញុំធ្វើអីទៀតបើអូនមិនមានអ្វីជាមួយនឹងគេទេហេតុអីក៏ពេលដែលបងរំលឹកឈ្មោះគេមកអូនប្រតិកម្មខ្លាំងម្ល៉េះបានហើយស្អប់មុខប្តីណាស់ទៅហ៎ប្តីនិយាយមិនទាន់បានចប់ស្រួលបុលផងក៏ដើរចេញទៅអញ្ចឹងលោកកៃឆាប់ក្រោកឡើងមកខ្ញុំមិនជឿនាងទៀតទេខ្ញុំមានកូន